សួស្តីអ្នកទាំងអស់គ្នាកាលពីវីដេអូភាគមុនគឺខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការឆែកចំនួនទឹកប្រាក់របស់យើងការផ្ញើប្រាក់ការទិញកាតទូរស័ព្ទនៅក្នុងកម្មវិធី Wing App ដែលយើងប្រើវានៅលើ Smartphone ប៉ុន្តែនៅថ្ងៃនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការឆែកទឹកប្រាក់ការផ្ញើប្រាក់និងការទិញកាតទូរស័ព្ទនៅតាមរយៈលេខទូរស័ព្ទដៃដែលយើងយកទៅបង្កើតគណនីវិញហ្នឹងតាមពិតទូរស័ព្ទរបស់ខ្ញុំកម្មវិធី Wing App ហ្នឹងគឺខ្ញុំបានដំឡើងវានៅក្នុងកម្មវិធី Smartphone មួយផ្សេងទៀតប៉ុន្តែលេខទូរស័ព្ទដែលខ្ញុំបានយកទៅបង្កើតគណនីហ្នឹងគឺខ្ញុំបានប្រើវាក្នុងទូរស័ព្ទនេះប្រើក្នុងទូរស័ព្ទចុច7ហ្នឹងអញ្ចឹងហើយបាទខ្ញុំនិយាយថាខ្ញុំដូចមានគណនី Wing 3អញ្ចឹងទី1គឺកាតខ្ញុំអាចដកលុយបានទី2គឺ Wing App Wing App ហ្នឹងដែលខ្ញុំដំឡើងវាក្នុងកម្មវិធី Smartphone ហ្នឹងក៏ខ្ញុំអាចដកលុយបានហើយមួយទៀតគឺអាហ្នឹងគឺវាស្ថិតនៅក្នុងលេខទូរស័ព្ទហ្នឹងអញ្ចឹងលេខទូរស័ព្ទដែលយើងយកទៅបង្កើតគណនីហ្នឹងគឺយើងយកលេខហ្នឹងឬក៏ SIM ហ្នឹងទៅដាក់ក្នុងទូរស័ព្ទណាគឺយើងអាចឆែកតាមលេខទូរស័ព្ទហ្នឹងបានប៉ុន្តែបើសិនជាយើងយកលេខទូរស័ព្ទហ្នឹងទៅដាក់ទូរស័ព្ទផ្សេងហើយយើងយកលេខទូរស័ព្ទដែលយើងយកទៅបង្កើតជាមួយ Wing App ហ្នឹងគឺយើងអាចឆែកឃើញទេលុះត្រាតែទូរស័ព្ទហ្នឹងមាន SIM ហ្នឹងដែលយើងយកលេខហ្នឹងទៅបង្កើតទើបអាចឆែកបានអញ្ចឹងគឺមានលក្ខណៈងាយស្រួលអញ្ចឹងព្រោះថាបើសិនយើងផ្លេចទូរស័ព្ទនោះដែលមាន Wing App ហ្នឹងគឺយើងអាចប្រើអានេះដើម្បីផ្ញើប្រាក់ឬក៏ដកប្រាក់បាននៅពេលដែលយើងខ្វះខាតហើយក្នុងការឆែកវាគឺអត់មានអីពិបាកទេគឺយើងគ្រាន់តែចុចផ្កាយ989ត្រង់ជ្រុកយើងចុចអញ្ចឹងមកតមកយើងចុចបញ្ជូនពេលនោះវានឹងដំណើរការនៅពេលនេះវានឹងលោតឃើញទី1គឺអ្នកនរគ្នាមើលឃើញទី1គឺបាឡានទី2គឺ Wing to Wing ដូចខ្ញុំបង្ហាញហ្នឹងWing to Wing ហ្នឹងគឺពីគណនីទៅកាន់គណនីទី3នោះគឺ Phone Top Up ទី4គឺ Wing វេលុយទី5គឺ Bill Payment គឺវាមានមុខងារដូចគ្នាតបមកយើងមើលវាដាក់លេខ1ដល់លេខ7លេខ8លេខ9អញ្ចឹងនៅពេលដែលយើងចង់បានមុខងារមួយណាឧទាហរណ៍ថាយើងចង់ផ្ញើប្រាក់ពីគណនីវិញទៅកាន់គណនីវិញគឺយើងមើល Wing to Wing អញ្ចឹងជ្រើសរើសលេខ2ហើយការទិញការទូរស័ព្ទក៏អញ្ចឹងដែរការទូរស័ព្ទគឺ Phone Top Up ស្ថិតនៅក្នុងលេខរៀងទី3អញ្ចឹងបើសិនជាយើងចង់ធ្វើការជ្រើសរើសនៅមុខងារណាមួយនោះគឺយើងគ្រាន់តែមើលលេខខាងមុខនោះគឺបានឧទាហរណ៍ថាបើយើងចង់ផ្ញើលុយអីគេផ្ញើលុយទៅកាន់លេខទូរស័ព្ទ Wing វេលុយគឺលេខ4អញ្ចឹងយើងចុចមកយើងចុចកន្លែងនេះចុចឲ្យលើហ្នឹងមកចុចចឹងមកតមកវានឹងលោតអញ្ចឹងតមកយើងវាយលេខ4មកពីព្រោះថា Wing វេលុយហ្នឹងគឺវាស្ថិតនៅលេខរៀងទី4យើងចុចលេខ4មកតមកយើងចុចបញ្ជូនក៏បានចុចឲ្យលើនេះក៏បានយើងចុចបញ្ជូនអញ្ចឹងមកតមកវានឹងចេញតម្រងបែបនេះគឺវាដាក់ enter dollar amount បានឲ្យយើងដាក់ចំនួនទឹកប្រាក់យើងចង់ផ្ញើទឹកប្រាក់ឲ្យគេចំនួនប្រមាណគឺយើងវាយមកគឺយើងដាក់ចុចមកប្រមាណដុល្លារយើងចុចក្នុងនឹងមកបន្តមកយើងចុចទៅទៀតទៅឥឡូវឧទាហរណ៍ថាខ្ញុំចុចឧទាហរណ៍ថាទៅពេលយើងចង់ផ្ញើថាខ្ញុំផ្ញើ5ដុល្លារយើងចុចបញ្ជូនក៏បានចុចអានេះក៏បានដែរយើងចុចអីចាស់សំទោសយើងចុចឲ្យលើបំផុតណាចុចមកបន្តមកវាយលេខ5មកតមកយើងចុចបញ្ជូនតមកវានឹងទៅដល់មុខងារមួយទៀតនេះមកដល់កន្លែងនេះគឺ enter reception phone បានន័យថាវាយលេខទូរស័ព្ទអ្នកទទួលបើយើងចង់ផ្ញើឲ្យនរណាម្នាក់គឺយើងដាក់លេខទូរស័ព្ទគេមកគឺយើងចុចឲ្យលើនឹងទៀតមកហើយយើងវាយលេខទូរស័ព្ទមកតមកបញ្ជូនឲ្យគេឲ្យយើងវាយលេខកូដសម្ងាត់4ខ្ទង់របស់យើងហ្នឹងវាយលេខកូដសម្ងាត់ហ្នឹងមកបញ្ជូនឲ្យគឺបានហើយអញ្ចឹងរបៀបនៃការផ្ញើតាមលេខតាមរយៈទូរស័ព្ទដៃរបស់យើងគឺយើងផ្ញើអញ្ចឹងហើយតកតងជាមួយនឹងការទិញការទូរស័ព្ទឬក៏ផ្ញើទៅកាន់គណនីគឺយើងធ្វើអញ្ចឹងដូចគ្នាហើយការឆែកទឹកប្រាក់សំទោសការឆែកទឹកប្រាក់គឺយើងចុចអញ្ចឹងដូចគ្នាអានឹងកាលណាយើងចុចថយឬក៏បិទហើយគឺត្រូវការចុចថាដើមវិញអ្នកនរគ្នាត្រូវចាំដំបូងគឺយើងចុចផ្កាយ989តមកត្រង់ជ្រុកណាហើយយើងបញ្ចូលទៅអានឹងគឺរបៀបនៃការត្រួតពិនិត្យតាមរយៈលេខទូរស័ព្ទដៃរបស់យើងជាមួយនឹងគណនីវិញរបស់យើងនេះបាឡានកន្លែងឆែកទឹកប្រាក់គឺយើងមើលបាឡានកន្លែងលេខរៀងទី1តមកយើងចុចឲ្យលើនេះមកយើងយកលេខ1តមកយើងបញ្ជូន
ពេលនោះវានឹងឃើញកន្លែងសម្រាប់ឲ្យយើងត្រួតពិនិត្យទឹកលុយរបស់យើងប៉ុន្តែជាប្រាប់នេះ check balance fee បើន័យថាការឆាយទឹកប្រាក់ហ្នឹងគឺត្រូវចំណាយអស់ $0.02 អញ្ចឹងបានន័យថាអស់2សេនតបមកខាងក្រោមនេះគេឲ្យយើងដាក់ថា enter pin to confirm បានន័យគេឲ្យយើងបំពេញលេខកូដសម្ងាត់4ខ្ទង់របស់យើងហ្នឹងដើម្បីបញ្ជាក់ថាយើងពិតជាម្ចាស់របស់គណនីនឹងមែនហើយសម្រាប់វីដេអូភាពបន្ទាប់នេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការបង្កើតនៅ Wing Mastercard ដើម្បីយកទៅប្រើប្រាស់សម្រាប់ទិញទំនិញតាមអនឡាញដូចជាទិញប្រភេទ game តាម App Store ឬក៏ Play Store ហើយម្យ៉ាងទៀតនោះគឺយើងអាចប្រើវាសម្រាប់មុខជំនួញរបស់យើងគឺដើម្បីយកទៅបោះ post Facebook page ដើម្បីឲ្យមានអ្នកឃើញនៅរាល់អ្វីដែលយើង post ក្នុង page របស់យើងឲ្យកាន់តែមានចំនួនច្រើនហើយមួយទៀតនោះគឺយើងអាចយកទៅ promote page Facebook របស់យើងដើម្បីឲ្យបានចំនួន like នឹងច្រើនគឺយើងអាចប្រើវិញ Mastercard នឹងបានសម្រាប់វីដេអូភាគក្រោយគឺខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីរបៀបនៃការបង្កើតវិញ Mastercard ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំសូមបញ្ចប់តែប៉ុណ្ណឹងសូមអរគុណចំពោះការតាមដានទស្សនាតាំងពីភាគទី1រហូតដល់ភាគទី5នេះចឹងខ្ញុំសូមអរគុណសូមជម្រាបលាបាយបាយ កម្ពុជាប្រជាប្រជាណាចាអច្ឆរិយៈ